ថ្ងៃនេះយើងជួបគ្នាបន្តទៀតទាក់ទងទៅក្នុងបសូតក្នុងវគ្គទី3ក្នុងដល់ចំណុចទី5ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងទាក់ទងទៅក្នុងកម្លាំងរបស់ព្រះអង្គទាំង10ណាណាក្នុងចំណុចទី5ព្រះអង្គសម្ដែងថានាននេធិមុតិណាកញ្ញានណាកម្លាំងញានដឹងអធិមុតិគឺអធិស្រ័យរបស់សត្វទាំងឡាយដែលផ្សេងផ្សេងគ្នាជាភាសាបាលីដែលមានសេចក្តីថាហេណាធិមុតិកាអធិស្រ័យថោកទាបបណៃតាធិមុតិកាអធិស្រ័យល្អប្រណិតណាសេវន្តិរមែងសេបគប់សមាគមបុគ្គលមានអធិស្រ័យត្រូវគ្នារមែងសេបគប់សមាគមចូលទៅរកហើយអង្គុយចិត្តជាមួយនឹងគ្នារឿយរឿយទី6អន្តរយៈបរោបរិយត្តញ្ញាណកំឡុងញាណដឹងនៅអន្តរីចាស់ខ្លានឹងទន់ខ្ចីនៃសត្វទាំងឡាយអន្តរីទាំងឡាយមានសន្តិតិន្ត្រីជាដើមចាស់ខ្លាឬនៅទន់ខ្ចីបុគ្គលណាជាបុគ្គលដល់ព្រមដោយធัวដែលជាឧបនិស័យដើម្បីសម្រេចមគ្គផលបុគ្គលនោះឈ្មោះថាសំគួរដល់ការត្រាស់ដឹងបុគ្គលរឹបរិតតោក្រៅពីនេះឈ្មោះថាបុគ្គលមិនគួរដើម្បីត្រាស់ដឹងអភពបុគ្គលអភពបុគ្គលព្រោះអាស្រ័យធัว7យ៉ាងណាមួយក៏ដោយក៏មិនអាចសម្រេចមគ្គផលបានឡើយ7យ៉ាងគឺយេចៈពុគ្គលាបញ្ចអនន្តរិយកាបុគ្គលណាធ្វើអនន្តរិយកម្ម5យ៉ាងណាមួយយេចៈនិយត្តមច្ឆាតិកាជាបុគ្គលមាននៅនិយត្តមច្ឆាទិដ្ឋិមួយយេហិចៈអហេតុកតុហេតុបដិសន្ធិគិហេតាជាបុគ្គលបានកាន់យកនៅបដិសន្ធិមកដោយអហេតុកចិត្តឬទុហេតុកចិត្តមួយយេចៈពុទ្ធាទីណង ណសទ្ធិហន្តិជាបុគ្គលមិនមានសទ្ធាជាគុណប្រតនៈត្រៃមានប្រពុតរតនៈជាដើមមួយយេសញ្ចៈកន្តុកម្មតាឆន្ទោណដ្ឋិជាបុគ្គលមិនមាននៅឆន្ទៈដើម្បីនឹងបំពេញនៅកុសលទាំងឡាយមួយយេចៈអបរិបណ្ណភៈភង្គៈបបញ្ញាណជាបុគ្គលមានភាវង្គៈបញ្ញាណមិនបរិបូរគឺភោវង្គៈដែលមិនជាបាតនៃលោកុត្តរៈមួយយេសញ្ចៈមគ្គផលឡាងឧបនិស័យោណដ្ឋិឧបនិស័យៈនៃបុគ្គមគ្គផលរបស់បុគ្គលណាមិនមានមួយទេសពេបិសមតតនិយមង ឧកមិតង អភពេ បុគ្គលទាំងនោះ សំបីទាំងអស់ជាបុគ្គលមានភព វិបរិត មិនក៏បីឈានចុះកាន់ សមតតនិយមធัวបានឡើយ អរិយបុគ្គលឈ្មោះថាសមតតនិយមក្នុងកុសលធัวទាំងឡាយ កុសលេសធម្មេសសមត្តនិយមសង្ខាតាំងមគ្គឧកមិតងអភពាមិនគួរដើម្បីឈានចុះកាន់មគ្គពលគឺសមត្តនិយមក្នុងកុសលធัวទាំងឡាយ
នៅក្នុងកម្លាំងញៀនទី6គឺអន្តរយបារោបរតញ្ញាននេះព្រះដំណិប្រភេទទ្រង់ត្រាស់ថាអាសោអាសយានុសយញ្ញានចូលផងដែរគឺពុទ្ធចក្ខុរបស់ព្រះអង្គ